ខ្ញុំបាទជាធិរិតសូមគោរពនិងជំរាបសួរលោកអ្នកនាងដែលកំពុងតែទស្សនា BTV ស្វាគមន៍មកកាន់កិច្ចសម្ភាសន៍របស់ BTV នៅថ្ងៃនេះលោកអ្នកនាងជាទីមេត្រីនៅថ្ងៃនេះខ្ញុំមានការចូលរួមពីវិក្មិនមួយរូបពីក្រៅប្រទេសគឺលោកសុកសុគន្ធលោកសុកសុគន្ធដែលលោកអ្នកនាងស្គាល់ជាទូទៅថាលោកជេមសុកលោកកំពុងតែរស់នៅសហរដ្ឋអាមេរិកហើយលោកតែងតែចែករំលែកពីគំនិតទស្សនៈរបស់លោកជុំវិញបញ្ហានយោបាយជុំវិញបញ្ហាសង្គមក៏ដូចជាចំណេះដឹងទូទៅមួយចំនួនដែរនៅលើបណ្ដាញសង្គម Facebook របស់លោកនៅថ្ងៃនេះប្រធានបទដែលខ្ញុំនឹងជជែកជាមួយលោកសុកសុគន្ធគឺតាក់ទងទៅនឹងការចោទប្រកាន់ជាពិសេសបន្ទាប់ពីមានការចុះផ្សាយរបស់សារព័ត៌មាន The Guardian ជុំវិញថាសម្ដេចតេជោទទួលបានលិខិតឆ្លងដែនពីប្រទេសស៊ីបដែលយើងហៅថាស៊ីប្រុសហើយនៅក្នុងនោះដែរក៏មានការចោទប្រកាន់បន្ថែមពីអ្នកនយោបាយនៅក្រៅប្រទេសដែលចោទថាសម្ដេចតេជោចំណាយលុយរាប់លានដើម្បីទិញសញ្ជាតិនោះយើងមានការចូលរួមពីលោកសុកសុគន្ធលោកសុកសុគន្ធខ្ញុំបាទសូមជម្រាបសួរបាទជម្រាបសួរតែបាទអរគុណណាស់ដែលលោកបានចំណាយពេលវេលាជជែកជាមួយ BTV ក៏ដូចជាខ្ញុំបាទនៅថ្ងៃនេះលោកសុកសុគន្ធជាថ្មីម្ដងទៀតយើងជជែកតាមប្រព័ន្ធវីដេអូប៉ុន្តែរូបភាពយើងបានច្បាស់ល្អលោកសុកសុគន្ធក៏បានខាតពេលខ្ញុំចាប់ផ្ដើមសំណួរដំបូងរបស់ខ្ញុំនេះខ្ញុំដឹងថាលោកបានតាមដានណាស់ព្រឹត្តិការណ៍រយៈពេលប្រហែលថ្ងៃចុងក្រោយនេះហើយខ្ញុំជាបឋមនេះគឺចាប់ផ្ដើមចេញពីចំណាប់ឬក៏ចំណាប់អារម្មណ៍របស់លោកឬក៏ការថាធិប្បាយរបស់លោកគឺតាក់ទងទៅនឹងការចោទប្រកាន់មកលើសម្ដេចតេជោថាទទួលបានលិខិតឆ្លងដែនហើយមេដឹកនាំបពាអតីតមេដឹកនាំបពាប្រឆាំងដែលលោកហៅថាជាអ្នកនយោបាយនំប៉័ងប្អូនដែលតាមអ្វីដែលលោកធ្លាប់ប្រើឬក៏លោកប្រើពាក្យថាបបេថោកអីជាដើមនោះគឺបានចោទពីលើបន្ថែមទៀតហើយបានយកសេណារីយ៉ូនៃរឿងនេះមួយមករៀបចំឬក៏បំផុសបន្ថែមទៀតក៏ប៉ុន្តែយើងក៏បានឃើញការឆ្លើយតបរបស់សម្ដេចតេជោដែលមិនឆ្លើយតបឲ្យចំឈ្មោះទេក៏ប៉ុន្តែការឆ្លើយតបនេះទទួលបានការចាប់អារម្មណ៍យ៉ាងច្រើនពីសំណាក់មហាជនខ្មែរសំណួរបឋមរបស់ខ្ញុំតើអ្វីជាការថាតិបាយរបស់លោកជុំវិញរឿងនេះលោកសុកសុគន្ធបាទខ្ញុំបានទទួលព័ត៌មាននឹងកាលពីម្សិលមិញមកទល់នឹងពេលនេះប្រមាណជា24ម៉ោងកន្លងផុតទៅហើយហើយខ្ញុំក៏រៀងចង់ផ្ទុះសំណើចបន្តិចពីព្រោះលោកអ្នកនយោបាយដែលព្យាយាមលោតចូលមកបង្កើតនៅសំណួនវោហារសាស្ត្រមួយដ៏ប្លែកដែលក្រោយមកខ្ញុំបានដាក់លក្ខណ្ឌជាឈ្មោះថាជាការលោតចូលមកបង្ហាញនៅការចោទប្រកាន់ចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយមិនបានពិនិត្យមើលច្បាស់លាស់ពីប្រភពព័ត៌មានបាទហើយគាត់ត្រេកអរជាអតិបរមាថាគាត់អាចលោតមកចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបិសារខោពលគឺគាត់រកឃើញចំណុចរសើបខ្សោយមួយរបស់សម្ដេចនាយកហើយគាត់លោតចូលមកចង់ចាប់លោកនាយកបិសារខោជាសាធារណៈដោយប្រើពាក្យដ៏មាំមាំមុតរបស់គាត់ដែលគាត់ធ្លាប់ប្រើមាត់មជុលអណ្ដាតកំបិតកោរបស់គាត់ពីរយៈកាលកន្លងទៅខ្ញុំក៏ប្រតិកម្មបន្តិចនៅក្នុងវីដេអូ commentary របស់ខ្ញុំភ្លាមឲ្យទាន់ពេលវេលាដោយគ្រាន់តែខ្ញុំឮសូររឿងប៉ុណ្ណឹងខ្ញុំក៏ប្រតិកម្មថានេះគឺជាអំពើឆោតល្ងង់ស៊ីជ្រៅជាប្រវត្តិសាស្ត្រមួយទៀតណានឹងចំណាប់អារម្មណ៍របស់ខ្ញុំហើយខ្ញុំក៏ជាមនុស្សដែលធ្លាប់ប្រើប៉ាសពតលិខិតឆ្លងដែននៃប្រទេសមួយឬពីរខ្ញុំដឹងពី technicality ជា technique និយមន័យក្នុងការកាន់លិខិតឆ្លងដែនឬប៉ាសពតហើយខ្ញុំក៏ស្គាល់មួយចំនួនពីប្រទេសសាយប្រេសនឹងដែរបាទហើយធ្លាប់ឃើញធ្លាប់ដឹងព័ត៌មានអំពីរឿងដែលតាក់ទងនឹងការកាន់សញ្ជាតិសាយប្រេសឬក៏កាន់លិខិតឆ្លងដែនសាយប្រេសខ្ញុំគ្មានជំនឿអ្វីតលតែសោះថារឿងនឹងពិតចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំអត់ជឿអញ្ចឹងបាទណាពេលពោលខ្ញុំចេះតែឃើញចង់សាយថាបំណាច់តែជាអ្នកដឹកនាំម្នាក់ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើគួរណាស់ទៅយកសញ្ជាតិនៅស្រុកណាអើសំស្រុកផងខ្ញុំទៅ
យកសញ្ជាតិឬក៏យកលិខិតឆ្លងដែនសាយប្រេសអីពីព្រោះវាជាតំបន់ដែលគេដឹងថាជាចំណុចមួយតូចបំផុតបាទលោកសុគុនលោកបានជ្រាបហើយក្រោយពីការចុះផ្សាយរបស់ The Guardian ហើយអ្នកនយោបាយដែលលោកហៅថានំប៉ាំងប្អូមនោះគិតថាជារឿងរ៉ាវមួយដែលគាត់អាចចាប់ចំណុចខ្សោយរបស់សម្ដេចតេជោហើយព្យាយាមណាស់ដំបូងឡើយបង្ហោះនៅលើ Facebook ក្រោយមកចេញសេចក្តីថ្លែងការណ៍មួយដែលក្នុងនាមជាសាធារណៈហើយក៏បានប្រាប់ឲ្យរៀបចំដឹកនាំប្រទេសឡើងវិញជាដើមនយោបាយរដ្ឋមន្ត្រីហ៊ុនសែនត្រៀមរត់ចេញពីប្រទេសជាដើមហើយហើយឥឡូវនេះសារព័ត៌មាននេះបានកែប្រែមកវិញថាជាសមាជិកនៃផ្ទៃក្នុងរបស់រដ្ឋាភិបាលក៏ដូចជាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនទេមិនមែនសម្ដេចហ៊ុនសែនផ្ទាល់ទេអ្វីដែលខ្ញុំកាប់ចាប់អារម្មណ៍នៅពាក្យពេចន៍របស់លោកអមិញមិញលោកបានលើកឡើងថាជាភាពល្ងង់ស៊ីជ្រៅប្រវត្តិសាស្ត្រចំណុចណាដែលលោកបានកត់សម្គាល់ថាលោកប្រើពាក្យថ្មីមួយល្ងង់ស៊ីជ្រៅប្រវត្តិសាស្ត្រទៅលើអ្នកនយោបាយនំប៉ាំងប្អូនដែលលោកបានលើកឡើងនោះបាទតែខ្ញុំជាកូនសិស្សនយោបាយមិនមែនជាអ្នកនយោបាយជាកូនសិស្សនយោបាយហើយជាកូនសិស្សប្រវត្តិសាស្ត្រជាកូនសិស្សប្រវត្តិសាស្ត្រកម្ពុជាអ្វីដែលខ្ញុំដាក់នៅនាមមួយហៅថាភាពល្ងង់ខ្លៅស៊ីជ្រៅប្រវត្តិសាស្ត្រពីព្រោះលោកម្នាក់ហ្នឹងគាត់តែងតែប្រព្រឹត្តដោយឥតអៀនខ្មាស់ជាញឹកញយពីអតីតកាលហើយគាត់តែងតែគិតថាពាក្យសម្ដីរបស់គាត់ឬទេពកោសលមាត់មជុលអណ្ដាតកំបិតកោរបស់គាត់ហ្នឹងគឺដាក់ទៅគឺឆុតឆាប់ខ្លាំងណាស់ដែលមានអ្នកខ្លះលួចសរសើរគាត់ថាសំនួនវោហារសាស្ត្រគាត់វាឆុតឆាប់វាមានប្រសិទ្ធភាពអញ្ចឹងគាត់បានធ្វើនៅសេចក្តីល្ងង់ខ្លៅស៊ីជ្រៅជាប្រវត្តិសាស្ត្រដែលខ្ញុំកត់សម្គាល់ថា2ដងហើយបាទដែលម្ដងមុនហ្នឹងគឺខ្ញុំដាក់ភាពល្ងង់ខ្លៅជាប្រវត្តិសាស្ត្ររបស់គាត់ហ្នឹងគឺ 50+1 បាទគាត់បានដាក់ខ្លួនគាត់យ៉ាងទៀតបម្រើសេវាកម្មឲ្យបង្កើតបាននៅអ្វីដែលហាក់ដែលខ្ញុំហៅថា 50+1 ដោយអំពើដ៏ឆោតល្ងង់ទៀតបំផុតរបស់គាត់ហើយនៅពេលថ្មីថ្មីនេះគាត់ទើបតែនឹងទូងស្គរថ្មីថ្មីចង់បង្ហាញសាធារណជនដោយការពូតកុហកថាគាត់នឹងគឺជាអ្នកមានឥទ្ធិពលមួយមួយណាដែលធ្វើឲ្យសភាតំណាងរាស្ត្រអាមេរិកហ្នឹងអនុម័តជំហានទី1នៅច្បាប់មួយដែលគេហៅថាច្បាប់ប្រជាធិបតេយ្យកម្ពុជាដោយសាររឿងហ្នឹងគាត់យល់ឃើញថាគាត់កំពុងតែឡើងចាងប្រៀបបាននឹងចង្គៀងដែលបានរលត់អស់ប្រេងមួយរយៈកាលហើយបានឆេះបញ្ឆេះឡើងវិញពលឺគាត់ហាក់ដូចជាចាំងចែងហើយគាត់ក៏ភ្លេចពិចារណាលើព័ត៌មានដែលគាត់បានទទួលពី The Guardian បាទដូច្នេះហើយនៅពេលដែលគាត់បានទទួលព័ត៌មានពី Guardian ហ្នឹងគាត់អានសឹងតែរដាប់រដប់ដោយទឹកចិត្តអខ្លាំងពេកគាត់ខំលោតកញ្ឆេងមកយល់ឃើញថាគឺជាចំណុចដ៏ឆុតឆាប់របស់គាត់មានប្រសិទ្ធភាពណាស់ក្នុងការចាប់លោកហ៊ុនសែនបញ្ស្រាតឲ្យអាម៉ាស់ជាសាធារណៈហើយនឹងបង្កើតបាននៅព្រឹត្តិការណ៍មួយដែលគាត់យល់ឃើញថាគាត់ពូកែនិយាយជាទីបំផុតតែនៅពេលដែលគាត់ចេញមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហើបជើងរបស់លោកថ្នមថ្នមណាហើយឆ្លើយតបនឹងភាពឆោតល្ងង់ជាប្រវត្តិសាស្ត្រនោះវិញដោយស្ងាត់ស្ងៀមមិនចេញមុខថាបើសិនណាជាដូច្នេះមែនគួរណាស់តែមានច្បាប់មួយណារៀបចំឡើងហើយច្បាប់នោះចងក្រងបញ្ចូលទៅក្នុងសេចក្តីថ្លែងនៃរដ្ឋធម្មនុញ្ញប្រជាជាតិកម្ពុជាស្តីអំពីការកំណត់នៃសញ្ជាតិតែមួយគឺសញ្ជាតិខ្មែរចំពោះបេក្ខជនដែលកាន់តំណែងនាយករដ្ឋមន្ត្រីប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានិងប្រធានក្រុមប្រឹក្សារដ្ឋធម្មនុញ្ញសម្រាប់នាយករដ្ឋតែគ្រាន់តែបង្ហើបជើងมันបានធាក់ទេគ្រាន់តែបង្ហើបបាតជើងប្រៀបដូចជានៅក្នុងរឿងព្រេងមួយនៃសាសនកថាដែលថារាហូតោងស្បង់ចៃវររបស់ព្រះសម្មាសម្ពុទ្ធទៅបិណ្ឌបាតនៅឋានព្រហ្មបាទទៅឋានព្រហ្មដល់ហើយទៅដល់គ្រាន់តែមិនដែលឃើញព្រហ្មហើយនឹកឃើញថារាហូនឹកឃើញថាខ្លួនឯងធំសម្បើមណាអញគឺជាណាអសុរាមួយដ៏មានរាងកាយមហាអស្ចារ្យស្រាប់តែគ្រាន់តែរាហូ
kịch tranh pi chai vò robot pre sama samput cái lệ mơ tới khơi prom đang buồn nơi than prom nó vừa thôm khang pe chứ rehu nó thấy là bộ đai thẹt tới prom man ta chạy nè nơi pe nó cứ tha bộ ro đại chiến này nếu bài vô khơi nhặt luôn bậc cái này mình ban từ cả to to pi lục nếu rằng trai hôn sai này còn đại chiến cả thân thân nó môi របស់ លោក នាយក រដ្ឋ មន្ត្រី តប ទៅ វិញ ស្ទះ ស្ទះ គ្រប់ ជីព ចរ ទាំង អស់ គឺ បរិះ អ្នក នយោបាយ នេះ អស់ ក្បាច់ មួយ រំពេច ហើយ ឮ សូរ ថា យាយ របស់ គាត់ នឹង មួ ម៉ៅ យ៉ាង ខ្លាំង ផង សូមអរគុណមុននឹងខ្ញុំបន្តទៀតដាក់សំណួរទៅកាន់លោកបន្តទៀតជុំវិញរឿងនេះខ្ញុំចង់បានជីទស្សនៈរបស់លោកមួយទេពីព្រោះនៅពេលដែលខ្ញុំក៏បានតាមដានដែរនៅពេលដែល The Guardian ចុះផ្សាយហើយអ្នកនយោបាយដែលលោកលើកឡើងថាអ្នកនយោបាយនំប៉័ងប្អូមនោះគឺយកមកបន្តផ្សព្វផ្សាយហើយភ្លាមភ្លាមមកគឺចេញស្ដីថ្លែងការតែម្ដងខ្ញុំតែងខ្ញុំចាំរំពឹងមើលតើតើសម្ដេចនាយករដ្ឋមន្ត្រីនឹងចេញប្រតិកម្មឬក៏អត់ក៏ប៉ុន្តែប្រតិកម្មដែលខ្ញុំបានឃើញនៅពេលនេះជាប្រតិកម្មមួយដែលខ្ញុំមិននឹកស្មានដល់តតែសោះថាប្រតិកម្មមួយដែលមិននិយាយចំហើយប៉ុន្តែជាប្រតិកម្មមួយដែលទទួលបានការសាទរឬពីមហាជនច្រើននៅក្នុងប្រទេសរបស់យើងសម្រាប់លោកមានបានចាប់អារម្មណ៍លោកគិតថាអាចនឹងមានប្រតិកម្មបែបនេះកើតឡើងទេលោកនៅពេលដែលលោកឃើញការបរោះរបស់អ្នកនយោបាយនំប៉័ងប្អូនមួយជាដើមនោះតើលោកគិតថាសម្ដេចនាយកអាចនឹងមានសេណារីយ៉ូនៃការឆ្លើយតបបែបហ្នឹងទេឬក៏លោកមិនរំពឹងតតែសោះនៅពេលដែលឃើញលោកឃើញបែបនេះលោកភ្ញាក់ផ្អើលដែរខ្ញុំសូមជម្រាបបាទដូចជាខ្ញុំធ្លាប់បាននិយាយហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្ដេចនាយករដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជារដ្ឋបរិសុទ្ធម្នាក់ដែលមានលក្ខណៈពិសេសនឹងទេពកោសលមួយលោកតែងតែបើសិនជាលោកបំរុងនឹងហូតសញ្ញាបត្ររបស់លោកលោកទាញសញ្ញាបត្រដាក់មកចិត្តដើមទ្រូងលោកហើយខ្ញុំជាអ្នកតាមដាននិងជាកូនសិស្សនយោបាយកម្ពុជាម្នាក់ដែលអត់សូវពូកែធ្វើចេះមានកថាវិទ្យាសាស្ត្រក្នុងការវិភាគទេតែលើកនេះលោកនាយករដ្ឋមន្ត្រីសម្ដេចលោកអត់កាន់សញ្ញាបត្រផងលោកអត់មានកាន់សញ្ញាបត្រដាក់ផ្អឹបនឹងដើមទ្រូងរបស់លោកទេផ្ទុយទៅវិញសញ្ញាបត្រនោះនៅលើតុទេណាហើយលោកមិនទាំងសាប់បៀផងមានន័យថាលោកអត់បាច់ប្រើនៅប្រាជ្ញារបស់លោកដើម្បីរាវរកវិធីស្រាយតបទៅរឿងនឹងទេណាបាទគឺគ្រាន់តែរឿងនឹងកើតមកលោកក៏គ្រាន់តែយកម្រាមដៃចង្អុលដៃរបស់លោកនោះទៅប៉ះសន្លឹកបៀនៅលើគេនៃដុំបៀនោះហើយលោកលាមកតែម្ដងគឺលោកផ្ងាសន្លឹកបៀនោះហើយរបៀបឆ្លើយតបរបស់លោកសាមញ្ញទន់ភ្លន់ហើយបានបញ្ឆេះឡើងនៅចលនាមហាជនមួយភ្លាមមួយរំពេចខ្ញុំឃើញលោកផ្សាយនៅក្នុងទំព័រ Facebook របស់លោកប្រមាណជា16នាទីទំព័រ Facebook របស់សម្ដេចហ៊ុនសែនបាទខ្ញុំឃើញខ្ញុំក៏ចាប់ផ្ដើមធ្វើវីដេអូឃ្លីបជាវីដេអូ commentary ភ្លាមដោយខ្ញុំនឹកក្នុងចិត្តថាអូព្រះម្ចាស់ថ្លៃហើយសម្ដេចលោកអត់ចាំបាច់ហៅឈ្មោះមនាលនឹងទេណាបុគ្គលនឹងមិនចាំបាច់ហៅឈ្មោះទេពីព្រោះស្រាលណាស់ខ្ញុំនឹកក្នុងចិត្តថាគេប្រហែលជាគិតថាគេជាដៃគូរបស់សម្ដេចមានន័យថាជាដៃគូប្រកួតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែគេមិនមែនជាដៃគូទេគេគឺជាដៃគោលគេគឺជាដៃគោលដែលជាងពូកែដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយកមកប្រើប្រាស់គឺសញ្ញាបត្រដែលមិនបាច់សាប់គ្រាន់តែយកចង្អុលដៃមកលាមកគឺស្មើបដ ாய் ហើយបង្កើតបាននៅចលនាមហាជនដែលរយៈកាលកន្លងមក24ម៉ោងបង្កើតបាននៅចលនាមហាជនភ្លាមនៅក្នុងសាធារណមតិនៃសង្គមខ្មែរនិងសាធារណមតិខ្មែរទូទាំងពិភពលោកលោកសុសុគុនខ្ញុំក៏បានឃើញវីដេអូរបស់លោកចេញដែរហើយខ្ញុំបានឃើញកាយវិការរបស់លោកមួយគឺបង្ហាញការគាំទ្រចំពោះអ្វីដែលលោកសម្ដេចនាយករដ្ឋមន្ត្រីបានលើកឡើងនៅក្នុងចំណុចនេះគឺលោកទះដៃខ្ញុំបានឃើញនៅក្នុងវីដេអូរបស់លោកអធិប្បាយពន្យល់
ចំណុចអីដែលលោកគិតថាដែលទាញយកពីប្រយោជន៍នៃចំណុចដែលសម្ដេចតេជោបានលើកឡើងក្នុងការធ្វើស្ដីព្រៀងច្បាប់វិសោធនកម្មជំវិញការកំណត់ឲ្យនាយករដ្ឋមន្ត្រីឲ្យប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភាឲ្យប្រធានក្រុមប្រឹក្សាធម្មនុញ្ញជាដើមមានសញ្ជាតិតែមួយតើអ្វីដែលជាឥទ្ធិពលដែលកើតចេញបើសិនជាស្ដីព្រៀងច្បាប់វិសោធនកម្មនេះបានធ្វើរួចរាល់ដែលលោកមើលឃើញពីការឥទ្ធិពលវិជ្ជមានសម្រាប់ប្រទេសយើងផងហើយខ្ញុំក៏ត្រូវសួរបន្ថែមទៀតតើអ្វីជាផលអវិជ្ជមានសម្រាប់អ្នកនយោបាយដែលលោកហៅថាក្រុមអ្នកនយោបាយនំប៉័ងប្អូនដែលហែហមតាមអ្នកនយោបាយទាំងនោះបាទដំបូងគឺសញ្ជាតិបាទហើយនឹងតួនាទីកំពូលនៃស្ថាប័នដឹកនាំជាតិវាជាវិសុទ្ធមគ្គវាជាផ្លូវដែលស្រួចស្រាវសម្រិតសម្រាំងក្នុងលក្ខណៈដែលបង្ហាញច្បាស់អំពីមនសិការជាតិនៃតួនាទីដឹកនាំដល់កំពូលនោះបាទហើយក៏ធ្វើឲ្យផលផង់ណាជាទីចាប់ចិត្តរបស់មហាជនខ្មែរនៅក្នុងប្រទេសកម្ពុជាក៏ដូចជាមហាជនខ្មែរទូទាំងពិភពលោករួមទាំងខ្ញុំផងខ្ញុំបាននិយាយនៅក្នុងវីដេអូ commentary របស់ខ្ញុំថាវាហាក់ដូចជាយឺតពេលផងតែកម្ពុជាទើបតែនឹងចាប់ផ្ដើមមានការរៀបចំនឹងពីព្រោះប្រទេសគេនានាប្រទេសគេធ្វើវិសុទ្ធកម្មក្នុងការសម្រិតសម្រាំងបេក្ខជននិងសញ្ជាតិពិតប្រាកដលើការឡើងកាន់អំណាចដល់កំពូលនៃស្ថាប័នជាតិនេះនៅសហរដ្ឋអាមេរិកគេអត់មាននិយាយពីរឿងសញ្ជាតិទេគេថាតាល់តែបកគលនោះកើតនៅសហរដ្ឋអាមេរិកណាបាទទើបអាចជាបេក្ខជនប្រធានាធិបតីបានណាអញ្ចឹងផលប្រយោជន៍ដល់ឧត្តមឧត្តមចំពោះការបញ្ជាក់ច្បាស់ពីសញ្ជាតិខ្មែរចំពោះបេក្ខជនដែលកាន់តួនាទីដ៏កំពូលក្នុងស្ថាប័នដែលខ្ញុំបានរៀបរាប់ហ្នឹងគឺធ្វើឲ្យជះឥទ្ធិពលដើម្បីសម្រិតសម្រាំងក្នុងស្ថាប័នហ្នឹងមួយបង្ហាញពីមេគានៃការកាន់កាប់តួនាទីដ៏កំពូលនេះពីរហើយនឹងសម្រិតសម្រាំងលើអង្គការចាត់តាំងនយោបាយគឺគណៈបកនយោបាយទាំងអស់នៅក្នុងទីធ្លានយោបាយកម្ពុជាហ្នឹងឲ្យមានបទវិន័យរឹតតែល្អឡើងពោលគឺថាគេមិនចាំបាច់តែទៅដល់ដំណាក់កាលចុងក្រោយឡើងធ្វើជានាយករដ្ឋមន្ត្រីប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភាឬប្រធានក្រុមប្រឹក្សារដ្ឋធម្មនុញ្ញទេគឺសូម្បីតែប្រធានគណៈបកនយោបាយក៏ទៅត្រៀមខ្លួនជាស្រេចដើម្បីបង្ហាញអំពីសញ្ជាតិវិសុទ្ធកម្មសញ្ជាតិវិសុទ្ធកម្មរបស់ខ្លួនពីព្រោះវាផ្ដល់ឲ្យនៅតម្លៃមនសិការៈរបស់មេដឹកនាំចលនានយោបាយឬអង្គការនយោបាយណាមួយដែលចូលប្រឡូកនៅក្នុងឆាកនយោបាយកម្ពុជាឲ្យដឹងថាអ្នកខ្ញុំខ្មែរដើម្បីខ្មែរប្រយោជន៍ខ្មែរដោយសារខ្មែរនិងភក្តីភាពចំពោះខ្មែរអញ្ចឹងលក្ខណៈសញ្ជាតិនឹងវាចាំបាច់ណាវាចាំបាច់ណាហើយសូមបីតាមិនចាំបាច់អ្នកដែលគាំទ្ររដ្ឋាភិបាលឬគាំទ្រសម្ដេចហ៊ុនសែនទេគេបានធ្វើ comments នៅក្នុងវីដេអូ commentary ខ្ញុំថាគួរណាស់តែមានការកំណត់បែបហ្នឹងគួរណាស់តែមានច្បាប់ហ្នឹងនេះជាការបន្ថែមរបស់លោកនៅក្នុងចំណុចនេះក៏ប៉ុន្តែវាជាភាពវិជ្ជមានមួយសម្រាប់ដូចដែលលោកបានលើកឡើងបង្កើនស្មារតីជាតិឬក៏លោកហៅថាវិសុទ្ធសញ្ជាតិដែលលោកបានលើកឡើងក៏ប៉ុន្តែមកលើកនេះសកម្មភាពរបស់មេដឹកនាំនយោបាយដែលលោកហៅថាបបេថោកហើយត្រូវបានការឆ្លើយតបរបស់សម្ដេចតេជោដែលមិនឆ្លើយឲ្យចំក៏ប៉ុន្តែគឺស្មើនឹងបញ្ចប់បិទនៅផ្លូវតែម្ដងហើយអ្វីដែលលោកមើលឃើញថាវាជះឥទ្ធិពលដល់អ្នកហែហមរបស់អ្នកនយោបាយរូបនេះចេញពីសកម្មភាពនៅពេលនេះដែលកំពុងតែក្រៅកុកនេះបាទអាយុកាលប្រហែល24ម៉ោងក្រោយមកខ្ញុំបានដឹងបន្តិចបន្តួចដែរអំពីដួងចិត្តរបស់អ្នកដែលហែហមនៅជាមួយហើយក៏ដឹងអំពីដួងចិត្តរបស់គណៈបកនយោបាយដតីដែលប្រុងនឹងចូលប្រឡូកក្នុងការបោះឆ្នោតវាជាសញ្ញាវិជ្ជមានចំពោះអ្នកហែហម
អ្នកហៃហមដែលនៅសល់មួយចង្កោមតូចជុំវិញអ្នកនយោបាយរូបនេះចាប់ផ្ដើមធុញថប់នឹងព្រឹត្តិការណ៍ហើយក៏ដឹងច្បាស់ថានៅពេលដែលអ្នកនយោបាយរូបនេះកំពុងតែខំប្រឹងទូងស្គរស្រ័យចេយោលើច្បាប់ដែលអនុវត្តជុំទី1នៅសភាតំណាងរាស្ត្រអាមេរិកនោះបាទហើយយល់ឃើញថាវាជាការសង្កត់ទៅលើរដ្ឋាភិបាលនឹងលោកហ៊ុនសែនឲ្យរកចរចាអីជាមួយនឹងក្រុមហ្នឹងពួកគេហាក់ដូចជាឃើញថាវាំងនូនរូតបាត់ទៅវិញអញ្ចឹងពួកគេដែលមានទម្លាប់មិនហ៊ានតវ៉ាជាមួយបរិះហ្នឹងសង្កត់ចិត្តទៅហើយដល់បរិះហ្នឹងចាញ់នៅយុទ្ធនាការរបស់ខ្លួនឲ្យដើមមកល្អលដួលព្រោះអញ្ចឹងទៅពួកគេក៏រកមធ្យោបាយនឹងកំលៀតខ្លួនចាញ់ពីបរិះហ្នឹងហ្នឹងអ្នកដែលនៅជុំវិញដែលចង្កោមតូចហ្នឹងចំណែកឯគណៈបកនយោបាយដតៃគេចាត់ទុកថាអ្វីដែលកើតឡើង24ម៉ោងកន្លងមកគឺជាសញ្ញាវិជ្ជមាននៃទីធ្លានយោបាយអញ្ចឹងហើយបានមានគណៈបកនយោបាយខ្លះបានប្រកាសនៅមនោសញ្ចេតនាគាំទ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើការស្នើច្បាប់កំណត់សញ្ជាតិពិតប្រាកដនៃតួនាទីកម្ពុជាក្នុងស្ថាប័នដឹកនាំជាតិនេះលោកសុខសុគន្ធជុំវិញរឿងនេះដែរលោកប្រកាសជាបានជ្រាបដែរថាក្រោយពីមានការឆ្លោយឆ្លងទោះបីសម្ដេចតេជោឆ្លោយឆ្លងមិនចំឈ្មោះក៏ដោយតាមរយៈសារបើលេងកំខឹងបើខឹងកំលែងជាដើមមានការអធិប្បាយខ្លះថាអ្នកនយោបាយខ្មែរកំពុងតែយកកំហឹងមកលេងជាមួយគ្នាជាដើមជាការប៉ះពាល់ដល់ប្រយោជន៍ជាតិជាដើមមានការអធិប្បាយពីក្រមដែលគ្រប់គ្រងមួយចំនួនមាននេការជាដើមទៅលើក្រមនៅក្រៅប្រទេសឬក៏ក្រុមអ្នកខ្លះដែលអះអាងខ្លួនថាជាអ្នកកដាលនិយមថាធ្វើបែបហ្នឹងគឺអ្នកនយោបាយយកកំហឹងយកមកតទល់គ្នាគឺមិនល្អជាដើមតែប៉ះពាល់ដល់ប្រជាជាតិហើយចំពោះរឿងនេះលោកជាអ្នកតាមដានស្ថានភាពមួយដែរលោកយល់ថាជារឿងដែលកំពុងតែកំហឹងយកមកលេងជាមួយគ្នាឬក៏យ៉ាងម៉េចដែរនិយាយដល់ត្រង់សួរចំនួនខ្ញុំមិនឃើញដូចខ្ញុំជំរាបហើយថាប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីslow boatបបហងអែលហើយស្ងាត់ស្ងៀមសំបីតែសិលឹកបៀនយោបាយលោកមិនសាប់ផងហើយលោកមិនលើកសិលឹកបៀឡងលោកគ្រាន់តែយកចង្អុលដៃហើយផ្ងារសិលឹកបៀមកប្រទេសដែលនៅលើគេនឹងមកវាមិនបង្ហាញអំពីភាពតានតឹងរបស់លោកនយោរដ្ឋមន្ត្រីលោកនយោរដ្ឋមន្ត្រីប្រតិកម្មលើសភាពការនេះដោយឥតមានភាពតានតឹងតលតែសោះពាក្យខ្មែរថាងាយដូចបកចេកងាយដូចបកចេកណានៅក្នុងសេណារីយ៉ូនយោបាយនេះងាយដូចបកចេកហើយអ្នកវិភាគណាដែលយល់ឃើញថាអ្នកនយោបាយណាប្រើកំហឹងទល់កំហល់អីហ្នឹងគេបានផ្លិចតាមដានបរិះម្នាក់ដែលមានប្រវត្តិដែលខ្ញុំដាក់ឈ្មោះថាជាអ្នកនយោបាយមាត់ជាមជុលអណ្ដាតជាកំបិតកោគឺអ្នកនយោបាយនឹងទេដែលធ្លាប់មានប្រវត្តិចាក់រុកឆ្កឹះឆ្កៀលបំបែកបំបាក់គ្នាគឺជាអ្នកនយោបាយនឹងទេដែលចូលចិត្តប្រើប្រាស់នៅការបញ្ឆេះកំហឹងពូជសាសន៍ការស្អប់ខ្ពើមរវាងខ្មែរនិងខ្មែរលៀបពណ៌ដាក់ផ្លាកខ្មែរជាយួនជាបរទេសជាចិនជាជនក្បត់ជាតិលក្ខនឹងលក្ខគឺអ្នកនយោបាយនឹងទេដូច្នេះអ្នកណាដែលបានតាំងខ្លួនថាជាអ្នកវិភាគឯករាជ្យហើយយកអ្វីដែលកើតឡើង24ម៉ោងនេះជាកំហឹងទល់កំហល់អីហ្នឹងគឺនិយាយដោយការកាន់ជើងទៅលើបរិះនោះទេហើយការកាន់ជើងនេះមិនមានកតយុត្តិធម៌ទាល់តែសោះពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអត់បានខឹងសម្បាទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអត់បានទាំងប្រើពាក្យសម្ដីអីតកោះបោះបោកអីអត់សោះពីព្រោះវាជាសេណារីយ៉ូនយោបាយដែលបានកើតឡើងពីម្សិលមិញហើយលោកគ្មានការលំបាកទល់តែសោះដើម្បីនឹងឆ្លើយតបព្រឹត្តិការណ៍នយោបាយនេះលោកសុសុគន្ធដោយសារយើងចិត្តអស់ពេលហើយក៏ប៉ុន្តែខ្ញុំមានមួយសំណួរចុងក្រោយទៅកាន់លោកជុំវិញយើងនឹងដែរខ្ញុំមិនដឹងថាលោកចង់អត្ថាធិប្បាយឬក៏យ៉ាងណាទេបន្ទាប់ពីសម្ដេចតេជោឆ្លើយតបបែបលក្ខណៈឲ្យមានការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញសេចក្តីព្រាងច្បាប់ដើម្បីតេតងកំណត់ទៅលើមេដឹកនាំកម្ពុជានោះ
រឿងរ៉ាវនឹងមិនទាន់ចប់ទេមេដឹកនាំអតីតបកប្រឆាំងនៅខាងក្រៅនោះក៏នៅតែបន្តលើកឡើងដោយប្រៀបធៀបខ្លួនឯងទៅនឹងព្រះតួអង្គព្រះមហាក្សត្រគេបានបែងចែកជាពីរថាខ្លួនមានសញ្ជាតិមានពីរហើយសញ្ជាតិដែលបានសញ្ជាតិបរទេសដែលមានរូបខ្លួននឹងប្រៀបប្រដូចនឹងព្រះមហាក្សត្រថាអ្នកដែលទទួលបានសញ្ជាតិនៅក្រៅប្រទេសភាគច្រើននៅក្នុងទីនោះគឺទទួលបានចំណេះដឹងហើយយកមកអភិវឌ្ឍប្រទេសជាតិវិញមានដូចជារូបគេផ្ទាល់ហើយនឹងតួអង្គព្រះមហាក្សត្រយើងបច្ចុប្បន្នដែលលើកតួអង្គព្រះមហាក្សត្រមកប្រៀបប្រដូចនឹងខ្លួនជាដើមហើយប្រៀបធៀបសម្ដេចតេជោគឺជាតួអង្គមួយដែលគេលើកឡើងថាបាននាំទុក្ខភ័យដល់ប្រទេសជាតិនាំគ្រោះមហន្តរាយដល់ប្រទេសជាតិហើយទទួលបានសញ្ជាតិនឹងដើម្បីគេចវេះពីអំពើអាក្រក់របស់ខ្លួនជាដើមលោកចង់អត្ថាធិប្បាយរឿងនេះទេឬក៏លោកគិតថារឿងដដាដដែលនៅក្នុងបរិបទនេះបានចំណុចនឹងខ្ញុំចង់ធ្វើចំណាប់អារម្មណ៍ពីព្រោះពេលដែលខ្ញុំឃើញបរិះនឹងបានចាញ់នៅសាររបស់ខ្លួននឹងបាទខ្ញុំនឹកក្នុងចិត្តហើយបានជជែកជាមួយខ្មែរនៅក្នុងក្រុម Telegram ថាបរិះនេះផងរិតតែជ្រៅបរិះនេះផងរិតតែជ្រៅទៅក្នុងរណ្ដៅអវិជ្ជារបស់ខ្លួនជាប្រវត្តិសាស្ត្រដោយសារអ្វីបុរសនេះទី1បុរសនេះអត់យល់អំពីអ្វីដែលបុរសនឹងក្តាប់យកជាព័ត៌មានពី The Guardian មកបុរសនឹងអត់បាន verify the source analyze the source of information ហើយបុរសនឹងអត់ដឹងថា Pandora Papers ដែលជាឯកសារជិត3តេរ៉ាបៃតដែលបានបែកធ្លាយគេសិក្សាជិត3ឆ្នាំកន្លងមកនេះជាប្រភេទឯកសារយ៉ាងម៉េចហើយអ្វីដែលហៅថាការនាំយកទ្រព្យសម្បត្តិអីឬក៏លុយកាក់អីទៅបណ្ដោះនៅក្រៅប្រទេសអីហ្នឹងបុរសហ្នឹងមិនតែយល់ផងហើយបុរសហ្នឹងគេតែងតែសរសើរបុរសហ្នឹងថាបុរសហ្នឹងគឺជាអ្នករៀនឯកទេសសែតតកាច់ហិរញ្ញវត្ថុអីប៉ុន្តែបុរសហ្នឹងអត់យល់ហើយបុរសហ្នឹងអត់យល់ពីខ្លឹមសារនៃលិខិតឆ្លងដែនបច្ចេកទេសផងដល់ពេលបុរសហ្នឹងខំប្រឹងបង្កើតនៅសារទី2ដែលតាក់ទងនឹងព្រះបរមនាមនៃព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាយកព្រះមហាក្សត្រមកប្រៀបធៀបស្មើនឹងខ្លួនក្នុងឋានៈជាអ្នកកាន់សញ្ជាតិបរទេសនេះបុរសនោះធ្លាក់រណ្ដៅរិតតែជ្រៅទៀតពីព្រោះបុរសនោះអត់ដឹងអំពីអ្វីដែលហៅថាអង្គព្រះមហាក្សត្រនឹងភាពកាន់សញ្ជាតិឬឋានៈជាពលរដ្ឋនៅបរទេសកាលសម័យបកូណាសម្ដេចឪសេនុលោកខ្ញុំធ្លាប់ហៅលោកតែសម្ដេចឪចឹងណាបាទសម័យបកូណាសម្ដេចឪសេនុព្រះអង្គជាព្រះប្រមុខរដ្ឋនៃព្រះជាណាចក្រកម្ពុជាព្រះអង្គទទួលនៅអ្វីដែលគេហៅថាពលរដ្ឋកិត្តិយសឋានៈជាពលរដ្ឋកិត្តិយសបរទេសគេថ្វាយតំពលរដ្ឋកិត្តិយសដល់លោកណាអង្គព្រះប្រមុខរដ្ឋសម្ដេចឪព្រះនរោត្តមសេនុព្រះបរមរតនកោដ្ឋលោកមានឋានៈជាពលរដ្ឋកិត្តិយសនៅបរទេសច្រើនកន្លែងណាប៉ុន្តែអានោះគេហៅថា honorary citizen ណាគឺជាឋានៈដែលគេថ្វាយលោកណាគេថ្វាយលោកឋានៈដែលគេថ្វាយលោកតែលោកមិនដែលទទួលស្គាល់ថាលោកជាពលរដ្ឋនៃប្រទេសណាក្រៅពីលោកជាអង្គក្សត្រត្រាមួយព្រះអង្គនៃព្រះរាជាណាចក្រកម្ពុជាដែលជាសន្តតិវង្សនៃសម្ដេចព្រះករុណាព្រះបរមកោដ្ឋហិរៈរេមៀអេសរាធិបតីអង្គឌួងទេណាយ៉ាងណាមិញសម្ដេចព្រះមហាក្សត្របច្ចុប្បន្នទ្រង់ក៏មាននៅឋានៈដែលហៅថាពលរដ្ឋនោះអ្នកខ្លះហៅថាសញ្ជាតិនោះបរទេសនៅក្នុងរបបស្រដៀងគ្នានឹងព្រះបរមរតនកោដ្ឋហើយក៏ដូចជាមេដឹកនាំដតីដែរជា honorary citizen ឬក៏ជា respectable citizen status ដែលព្រះមហាក្សត្រលោកមានតែអង្គព្រះមហាក្សត្របច្ចុប្បន្នព្រះអង្គមិនដែលតាំងពីឡើងសោយសេរីរាជសម្បត្តិនៅក្នុងក្រុងកម្ពុជាស្ថិបតី
បន្តពីព្រះវររាជបិតារបស់ព្រះអង្គអង្គព្រះមហាក្សត្រព្រះអង្គអត់ដែលបានស្ដាច់យាងទៅគង់ប្រថាប់ជាពលរដ្ឋនៅប្រទេសណាទេអត់ដែលទេព្រះអង្គគឺជាក្សត្រនៃផែនដីកម្ពុជារដ្ឋព្រះអង្គសោយសេរីរាជសម្បត្តិក្នុងព្រះរាជាណាចក្រកម្ពុជាព្រះអង្គបំពេញនៅកាតព្វកិច្ចនិងភារកិច្ចនិងព្រះរាជប្រវេណីរបស់ព្រះអង្គក្នុងឋានៈជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារយៈកាលកន្លងមកគ្មានមន្ទិលអ្វីតតសោះដូច្នេះនៅពេលដែលអ្នកនយោបាយនឹងគេខំប្រឹងប្រៀបធៀបខ្លួនគេស្មើអង្គព្រះមហាក្សត្រថាអ្នកខ្ញុំសញ្ជាតិបារាំងព្រះមហាក្សត្រក៏សញ្ជាតិបារាំងដែរគឺធ្លាក់រណ្ដៅមួយជាន់ទៀតដោយសារការប្រមាថណាប្រមាថហើយប្រមាថទៀតដោយចង់និយាយថាពាក្យខ្មែរយើងពាក្យសាមញ្ញថាស្ដាច់ក៏ដូចតែអាត្មាអញដែរអាត្មាអញក៏ដូចជាស្ដាច់ដែរនេះគឺជារឿងមួយដែលធ្វើឲ្យខ្ញុំបាននឹកឃើញទំព័រប្រវត្តិសាស្ត្រពីទសវត្សរ៍ឆ្នាំ50ភាគខាងចុងនៃឆ្នាំ50ពី58 59ព្រឹត្តិការណ៍មួយបានកើតឡើងនៅក្នុងសម័យនោះកាលខ្ញុំនៅក្មេងៗគឺព្រឹត្តិការណ៍បុគ្គលម្នាក់បានធ្លាក់ខ្លួនជាជនក្បត់ជាតិបុគ្គលនោះបានធ្លាក់ខ្លួនជាជនក្បត់ជាតិដែលបុគ្គលនោះជាបុគ្គលដែលជាទីសំណប់ព្រះហឫទ័យរបស់សម្តេចព្រះមេដាសម្តេចព្រះបិតាជាតិនិងជាបុគ្គលដែលជាសំណប់ទីសពព្រះហឫទ័យរបស់សម្តេចព្រះឧបយ៉ាវព្រះអង្គដាក់សរីរសម្បត្តិឆ្នាំ55ព្រះសម្តេចអ៊ើសេនុលោកជាព្រះឧបយ៉ាវរាជមុនលោកឡើងជាព្រះប្រមុខរដ្ឋលោកខំប្រឹងស្រឡាញ់ម៉ាស៊ីនឹងម៉ាស៊ីនឹងឆ្លើយដាក់លោកម៉ាស៊ីនឹងឆ្លើយដាក់លោកនៅក្នុងឆ្នាំ58ម៉ាស៊ីនឹងឆ្លើយដាក់លោកហើយម៉ាស៊ីនឹងក៏រលំរលាយខ្លួនទៅរហូតដល់ក្លាយទៅជាជនក្បត់ជាតិម៉ាស៊ីនឹងគឺជាអ្នកណាម៉ាស៊ីនឹងគឺជាបៃតារបស់បុរសដ៏ឆ្នើមបច្ចុប្បន្នដែលពូកែខាងប្រមាថណាវាធ្វើឲ្យទំព័រប្រវត្តិសាស្ត្របើកមកឃើញថាអោហេតុតែឆ្លើយគឺឆ្លើយតពូជអញ្ចឹងហ្មងនិយាយចំឆ្លើយតពូជវាយស្មើតែខ្លួននឹងស្មើព្រះមហាក្សត្រណាណាដូច្នេះហើយសម្ដីរបស់បុគ្គលនឹងអត់បានថ្លឹងថ្លែងទេព្រោះបុគ្គលនឹងជាបុគ្គលទំនើងបានខ្ញុំឃើញសារនឹងឡើងអ្នកនៅក្នុងក្រុម Telegram បាននិយាយថាធ្លាក់ទៅចូលរំដៅជ្រៅទៅជ្រៅទៅគឺថាដូចជាយីអុនដាក់អរិយជនរិស័យដាក់របស់បរិសនឹងខ្លាំងមែនតើអរគុណជាអ្នកកម្មការលោកសុកសុគន្ធតំណាងឲ្យ BTV ខ្ញុំសូមអរគុណដែលលោកបានចូលរួមជាមួយ BTV នៅថ្ងៃនេះលោកនាងជាទីមេត្រីការជជែកជាមួយលោកសុកសុគន្ធឬបងប្អូនស្គាល់ជាទូទៅថាជាមសុកដែលរស់នៅក្រៅប្រទេសដែលលោកតែងតែចែករំលែកអំពីទស្សនៈទានរបស់លោកជុំវិញស្ថានភាពនយោបាយសង្គមនឹងចំណេះដឹងទូទៅដល់ប្រជាជនឬក៏អ្នកដែលតាមដានបណ្ដាញសង្គមរបស់លោកផ្ទាល់ហើយមិញខ្ញុំបានជជែកជាមួយលោកអំពីទិដ្ឋភាពនយោបាយសង្គមបច្ចុប្បន្នហើយលោកក៏បានលើកឡើងពីប្រវត្តិសាស្ត្រប្រៀបធៀបគ្នាដែរលោកនាងជាទីមេត្រីកិច្ចសន្ទនារវាងខ្ញុំបាទជាមួយនឹងលោកសុកសុគន្ធនៅពេលនេះដល់ទីបញ្ចប់តែប៉ុណ្ណេះយើខ្ញុំទាំងពីរអ្នកសូមអរគុណសូមជម្រាបលាបាទ